តុលាការបានប្រកាសសាក្របដនទីតោសលកឹមសុខាក្នុងសំណុំរឿងរួមកំណត់ក្បត់ជាតិចង់បដួលរំលំរដ្ឋាភិបាលនៅថ្ងៃទី3ខែមីនាឆ្នាំ2023ខាងមុខនេះការកំណត់ថ្ងៃប្រកាសសាក្រមនេះគឺបន្ទាប់ពីតុលាការបានបើកសវនាការធ្វើសេចក្តីសន្និដ្ឋានចុងក្រោយមុននឹងតុលាការឈានទៅសម្រាប់ចោតប្រកិនឬក៏ទម្លាក់បົດចោតតាមពីព្រឹកថ្ងៃទី21ខែធ្នូឆ្នាំ2022តាំងពីវេលាម៉ោង8:30នាទី រដ្ឋធម្មង ion 9យុបបានចាប់សូមជំរាបថាកាលពីថ្ងៃទី19ខែតុលាឆ្នាំ2022កន្លងទៅសាលាដំបងរាជធានីភ្នំពេញបានប្រកាសបិទបញ្ចប់នីតិវិធីនៃការសួរដេញដាល់ក្រុមអង្ហេតនៅក្នុងសម្ដំរឿងលោកកឹមសុខាប្រធានក្រុមប្រឹក្សាជំនុំជម្រះលោកកួយសៅបានកំណត់យកថ្ងៃទី21ខែធ្នូឆ្នាំ2022នេះជាថ្ងៃដែលក្រុមភិកីពាក្យពន់នៅក្នុងរឿងក្តីនេះត្រូវធ្វើសេចក្តីសន្និដ្ឋានចុងក្រោយ មុននឹងតុលាការឈានទៅសម្រេចចោតប្រកាសឬទម្លាក់បົດចោតនេះសាលាដំបងរាជធានីភ្នំពេញចាប់ផ្ដើមបាក់សវនការក្នុងសំណុំរឿងលោកកឹមសុខាក្រោមការចោតប្រកាសពីបទសននិតិភាពត្រូវរើដោយសម្ងាត់ជាមួយនឹងរដ្ឋបរទេសឬភ្នាក់ងារបរទេសចង់ផ្ដួលរំលំរដ្ឋភិបាលកាលពីដើមខែមករាឆ្នាំ2020តុលាការដំណើរការក្តីនេះបានប្រមាណជាមួយខែ ក៏បង្ខំចាត់ផ្អាកទៅវិញមូលហេតុដោយសារមានវិបត្តជំងឺโគវីដ19ក្រោយពីផ្អាកជិត2ឆ្នាំដោយសារជំងឺโគវីដ19សពនាកានីក៏ចាប់ដាមបន្តជំនុំជម្រះឡើងវិញនៅថ្ងៃទី22ខែមករាឆ្នាំ2022កិត្តិមកដល់ថ្ងៃដែលទូឡាការប្រកាសបិទបញ្ចប់នីតិវិធីនៃការស៊ើបដេញដោគ្រប់អង្ហេតនៅថ្ងៃទី19ខែតុលាគឺសពនាកាបានបន្តអស់បន្លាយដល់លើកទី63មកហើយ តុលាការបានចម្រៀបអង្គសវនាកថាសសៃចំនួន27នាក់ត្រូវបានក ੋح ៅឲ្យមកបដិសេខិច្ចកម្មប៉ុន្តែមានតែសសៃ8នាក់ទេដែលចូលបំភ្លឺទៅតាមការកោះហៅរបស់តុលាការ